Bà số sấy bọn này bạn ngay nó mong bọn này mà mơ cả thang bạc dướng đây có cùng thưa bà nơi phùng sạt túm bà sọc mềm mót bà khai bông khmum bà nói chia cả thang này dương ở phùng phường bọn này bà lời nó mong bọn mơ ruột 3D tích bà lại lẹn tay giấy thế bà chia ruột 3D bạc dướng bà po năng ai bà này te đây dương ở phùng phường khátผมมวยดับปีของผมนะบ่าผมมวยดับปีนี่คือแอร์ไม่ของผมอ่ะสมรมขนมกาโรหนึ่งเลยอย่างแต่นี่คือยังเฟอร์บ่ามีนปีประตูเก๋บ่าอะไรเนี่ยตูพิ้วเตะบายบ่าประตูตักมีนปีของผมนะบ่าดัดจะไล่ดึงเนี่ยบ่าในซามันจ้าก็โยประตูประกวนเซ็งบ่าประตูตักเซ็งบ่าจังขนาดนี่คือบานตะเลียของผมนะบ่าเนี่ยผมมวยดับปีไอ้สำหรับประตูตักไอ้หนึ่งบุกวนมากดลอยแต่เกลอยแบบติดยึดยมหนึ่งนอนมองโอนมาแต่มือบ่าทานลอยนึงอย่างไม่บ่าเลยยังมือสำรองมาในhàng một sânของโอนบ่าโปมจัดเตะรักษาของโอนมาโปนี่มาโปกระรดบ่าไอ้ยังลายโปกาแฟบาลีแต่สอบพอเทียดสะอาดแต่มาดองแล้วยังบ้านการเงี้ยให้มือจำนวนทองไม่ของโอนบ่าจัดไว้ประดาใจจับประดามสไลโปมาภายในทางกลางเลยได้ก็ตะเลียของโอนนะได้ก็ตะเลียเหมือนกันในครั้งนี้มาจำการสู้แบบครั้งนกสวายจังแต่เชลล์อ้อแบบไอ้โมดนี่จะหาโมดกับเปอร์ฮาบกกับป้าแบบยังบกกับป้าทางบกก็นะมายังเล่นทรีกัดกองมาซาดมาเชียงกับพงกับกัดมาทรีแต่ซอพอกยังบัดกระโรบเพชรงวดมีนเกลือมาสะอาดให้ยังบ่มเปะปูเปรย์ไตรปีกรอบมาในทางบกนั่นไงมาจังพลือล้อมาเปยยบมาซุ่มซองคางอุ้ยกาวเป็นเลือดคือยังเล่งมาสะอาดมายังกัดลองโปได้ทำมาชักแยกกดรักบ้างในหาพวกเฟ่ของโอนมาสุกล้ากับบ้านได้บ้างยังมีทรีแต่ซอฟเขาไอ้มาสะอาดไอ้ทางเลือบายังดักสมาร์ทบอร์ดบัดทนอยู่มือหนึ่งตักยังมีสมาร์ทบอร์ดเป็นเชงรอนชอลได้บางคนยังzoomมาบางคนmới bà này vàยังmà slabนี่คือยังดักปีบัดเตะมาขังมุกมาบัดเตะขังเลื่อมาบัดเตะขังกราวติดvà đầm bầy bầm phi cầm đảo cháy nhé này bàไอ้ขังเคยโฉดลองนึกอันนั้นยังปลาเรียบอัดแต่มาดองมาโผล่นะbàยังเรียบอัดได้ยังโฉดลองโยแต่มาดองbàยังอัดปลาชราบังเดbà chả ra dân prao tê cái lại chích sẵn xây crop của khiêu thì năng dân prao chả ra rồi dân crop sẵn xây bà khơi pi snow bằng phố nè bà của khiêu hay năng phố sò sạt của khiêu nó cứ sẵn xây crop mà dân crop nó khơi phọc mình tích mà tới sàn cho mong phố ai mơ ban mà một đi sàn mình tên hay phố có sàn tiết mà trong mong phố này miền trung nắp ở rong mà trong sang song ấy ai mơ một đi tục chia cùng ru ban màไอ้เจ้านี่มันจับเจ้าบากดไทม์ทอยกางเอียชราไหนมากดไทม์กระตุกตักลอยtừ hàng trao mà có đôi chia cầu trắng mà quật thêm mà pi cái lại để tu nhiêu ta đọc tia bài hàng trao ấy bà trường dân cùng nhọp đầy nhọp sướng á nè bà chất đá cho bằng bốn á bà càng nhiều là càng thùng sạch túng bà sọc 11 ขนาดนี้สะอาดแล้วของbốn chia riêng phần há vàอับจังเวลาได้ของผมบ่าเปิดหานี่อับจังเวลาได้บ่าของผมมือจรีจงมาซุ่มไอ้คือยังเล่งเอามาสะอาดบ่าแม่นเพื่อเอาจะรู้จิตได้ของผมนะบ่าคือยังดีไซน์บ่าเตี้ยนี่มวยแต่คางยำเฟือบ่ามุนเฟือคือยังเชงคลองจูนกำเต๋อของผมมาจูนมาจากเตี้ยไอ้ยังพอดอกัดตลกบ่าจากเตี้ยคนระโฟคือยังจักเอาเคยสนับบ่ามุนยังโยมาเลี้ยบนะบ่าจังนะเปย์ลองเปย์จักนั่งบอกมาจักเตี้ยบากดเมื่อเตยท่าโอ้โปได้กดสลายยังวีอัพเซอร์ซีเต้กดมีสึกโดบ่าวีคอฟฟี่เตี้ยได้ยังทั่วให้ยังกับมองน้ำโยมาเลียบแต่มาดองอันนั้นบ่ท่าแต่เลียบอัดเตยขึ้นนี้อัดโจขึ้นนี้แต่เขาให้คือเขาให้โอนมามือไกลตีบ่าแต่คางnhómคืออัดเต้บ่าอะไรนั่นคือพิเศษของโอนนะบ่าพิเศษบ่ายังจักในขนมโมเดลให้สะอาดให้บานยังบ่มใบพลังแต่ตามนึงบ่ายังกับมองโปแต่ตามนึงlấy nó mong ôn ở kia bà tầm mơ hàng khăn tích bà dừng review này hàng cài dừng trà nấy bà nòm tầm mơ hàng khăn tích ní bà dừng miền sầm đẹp suôn ca hay khăn này dừng nơi đặt chụp răng đai tiết này lại bọc bà sạch
ហើយខាងលើទ្វារនេះគឺយើងលេងឡើងកាំងទៀតបាទអានេះសសរធំរបស់យើងបាទនេះជាបរិវេណមកកន្លែងទទួលភ្ញៀវបាទយើងចូលមកបងប្អូនបាទគ្រឿងភ្លើងបាទកន្លែងយើងដាក់ disjunction បាទព្រីកុងតាក់បិទបើកកំពូលធំពូលតូចណាបាទនេះជាងយើងវាយការ៉ូហើយយើងអាចដើរជន់បានបាទវាយតាំងពីម្សិលម្លេះនេះកន្លែងបុកកប៉ាល់បងប្អូនបាទកន្លែងបុកកប៉ាល់កន្លែងទទួលភ្ញៀវអត់តូចទេបងប្អូនបាទធំទូលាយល្អបាទហើយពីដានយើងលេងម៉ូដពីដាន2ផុងបាទហើយយើងអត់ទាន់ចោះដាក់អំពូលទេបាទទៅហើយបាទយើងនៅចោះដាក់ភ្លើងតេស្តភ្លើងទៀតហើយគូបញ្ជាក់បងប្អូនផងដែរបាទសម្រាប់ការ៉ូអញ្ចឹងហ្នឹងម្ចាស់ផ្ទះគាត់ថែបងប្អូនណាបាទការ៉ូនេះស្អាត1.3 ម៉ែត្របាទការ៉ូនេះ2សន្លឹកហើយបានមានការ៉ូជ្រីទៀតការ៉ូទាំងអស់ហ្នឹងបងប្អូនអាចរើសបានបាទម៉ូដកន្លែងនេះគឺយើងចេញព្រីភ្លើងបាទក៏ដូចជាដូចសាកាមួយទៀតបងប្អូនដូចសាកាហើយក្រោយបងប្អូនចង់ដាក់ទូរទស្សន៍កន្លែងហ្នឹងបាទយើងមានដូចសាកាឲ្យស្នាប់បាទគាត់ភ្ជាប់ផ្នែកខាងក្រៅមកគឺបានហើយបាទហើយផ្អួចយើងទុកខ្នាតធំធំឲ្យបងប្អូនបាទហើយផ្លូវដើរ1.2 ម៉ែត្របាទ2ការ៉ូយើងដើរជាគ្នាបានណាហើយនេះជាបន្ទប់គេងទី1បាទយើងហៅបន្ទប់មេរោសាក៏បានដែរបាទយើងចូលមកវាមានព្រីកុងតាក់ដូចគ្នាបងប្អូនណាបាទសម្រាប់បិទបើកហើយពីដានយើងលេងពីដានម៉ូដ2ផុងពូធំកដាលអីដូចគ្នាគាត់ណាយើងមិនទាន់បានចាប់បាទឥឡូវនេះមានព្រីមួយគ្រាប់ទៀតបងប្អូនបាទព្រីមួយគ្រាប់ទៀតសម្រាប់យើងដោតឆ្នាំងសាកទូរស័ព្ទបាទទូសំអាងអីផ្សេងនៅក្នុងបន្ទប់ណាបាទអញ្ចឹងយើងចេញឲ្យច្រើនបាទព្រីភ្លើងអត់ខ្វះប្រើទេនេះបន្ទប់ទី2បាទបន្ទប់ទី2បន្ទប់ប៉ុនគ្នាបងប្អូនបាទគាត់យកប៉ុនគ្នាទេហើយការ៉ូបាទគាត់ឆ្លាញ់បែបនេះឯងបាទការ៉ូនេះគឺប្រភេទកញ្ចក់5ជាន់បាទសាច់ម៉ាបហើយឡាយជាងពណ៌ខ្មៅបាទទឹក2ពណ៌ខាងក្នុងគាត់យកពណ៌ពងមាន់បាទពណ៌ពងមាន់ភ្លឺល្អបងប្អូននៅក្នុងផ្ទះណាពេលថ្ងៃបាទនេះជាបរិវេណមកកន្លែងផ្ទះបាយបាទកន្លែងត្រង់ដែលគាត់យកបន្ទប់ទឹកហើយនឹងបន្ទប់បង្គន់លយទៅណាបាទដែលខ្ញុំនិយាយពីក្បាលវីដេអូហ្នឹងបាទអញ្ចឹងជាទូទៅសម្រាប់ຂະຫນាត6 12ក៏យើងអាចដាក់បន្ទប់ទឹកនៅក្នុងនឹងបានដែរប៉ុន្តែគាត់ចង់បានឡៃផ្ទះបាយនេះទូលាយបងប្អូនមើលទៅបាទទូលាយមែនបាទអញ្ចឹងគាត់ថែមថយឲ្យខ្ញុំបន្ថែមទៀតបាទគាត់យកបន្ទប់2នេះដាច់ដライបាទបន្ទប់ទី1នេះបងប្អូនអាចមើលបានហើយសមល្មមបន្ទប់ទី2នេះធំបាទដោយសារកន្លែងសម្រាប់មួយទឹកបាទបន្ទប់ទី1នេះសម្រាប់ប្រគុណមួយទៅវាទេបាទអញ្ចឹងដាច់ដライបាទគាត់ធ្វើដាច់ដライចឹងបងប្អូនអាចមើលបានបាទប្រព័ន្ធទៅយកឲ្យគឺយើងរៀបចំអស់ហើយបាទនៅតែតឡើងសម្ភារៈទេហើយក្រោយជាងយើងលើកឡើងបាទ1.8 ម៉ែត្របាទបងប្អូនអាចមើលបានណាបាទសម្ភារៈអីគឺយកអស់ហើយផ្ទះបាយនេះយើងកំពុងតែចាក់អញ្ចឹងសស្រឡះល្អបាទហើយសម្រាប់ទ្វារគាត់យកចេញចំហៀងបាទនេះសម្រាប់បន្ទប់ទឹកដែលលយចេញបាទយើងមកស៊ីគ្នាជាមួយនឹងដបូលធំស្អាតបងប្អូនយើងមកស៊ីគ្នាណាហើយបងប្អូនអាចមើលបានបាទគឺយើងលេងតសផុសបាទចាប់សុំជ្រីអីមកស្អាតនេះជំនាញផ្នែកខាងស្ដាំបងប្អូនណាបាទនេះជាបន្ទប់ទឹកបាទដែលយើងលយចេញមកហ្នឹងបាទយើងមានកែវពលឺបាទសម្រាប់យកពលឺចេញចូលបាទហើយយើងធ្វើស្មើជាមួយនឹងដបូលធំបាទយើងបស៊ីគ្នាចេះស្អាតបាទសមរម្យមែនតើបងប្អូនបាទក្នុងការរស់នៅបាទសម្រាប់គូសារបាទយើងបានពីបន្ទប់គេងកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបាទបើសិនជាបងប្អូនយើងចង់ចំណាយតិចទេបាទយើងមិនបាច់យកបន្ទប់ទឹកលយចេញក៏បានដែរបងប្អូនបាទយើងយកនៅក្នុងຂະຫນាត6 12ហ្នឹងទៅបាទតម្លៃយើងធូរជាងនេះបាទអញ្ចឹងសម្រាប់តម្លៃគឺខ្ញុំដាក់បាទនៅលើចំណងជើងនៃវីដេអូនេះតែម្ដងបាទដោយសារការងារនេះគឺគាត់មានថែមថយច្រើនបាទអញ្ចឹងគឺខ្ញុំដាក់ទាំងអស់បងប្អូនណាបាទខាងយើងគឺអត់លាក់ទេបាទដើម្បីបងប្អូនបាទទុកពិចារណាបាទត្រៀមថវិកាបាទសង់ទៅតាមហ្នឹងបាទអញ្ចឹងតម្លៃការ៉ូតម្លៃអីផ្សេងនេះគឺខាងខ្ញុំលំអិតជូនបងប្អូនហើយគួរបញ្ជាក់បងប្អូនផងដែរបាទសម្រាប់លេខទាំងពីរខ្សែនៅលើវីដេអូនេះជាលេខដែលយើងប្រើ Telegram បងប្អូនអាចទំនាក់ទំនងមកបានបាទព្រោះជួនកាលបាទតាមឆាតអ្នកឆាតមកច្រើនបងប្អូនបាទអញ្ចឹងចំពោះការឆ្លើយតបយឺតយ៉ាវបាទប៉ុន្តែបើតាម Telegram ហ្នឹងយើងធ្វើការឆ្លើយតបបានលឿនល្អជាងបងប្អូនបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណេះទេបាទដើម្បីបង្ហាញការងាររបស់យើងបាទនៅខាងភូមិសតុំបាទស្រុកមេមត់បាទខេត្តត្បូងឃ្មុំ
ขนาดแต่นี่ผมมุ้ยบางคนดับปีบาลอยไปตุกตักแต่กรอยบาสะอาดแมนแตนบาโปไอบาจุกมุ้ยช่องบ้านในวิดีโอกรอยบาตามการทานเซมเซนเทียบาสมอกุนบาสมจังเปลี่ย